សូមគោរពនឹងជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមានឆានែលនិងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោកប្រិយានៅតែមិនអស់ចិត្តនិយាយអំពីអតិចរិតបាក់អឌិតប្តីបាររបស់នាងថាឃើញលុយប្រពន្ធច្រើនពេកឲ្យប្រពន្ធទិញធុងទឹកក៏បាក់យកមកដាក់លុយដើម្បីឲ្យខ្លួននឹងស្រួល បងប្អូនជាទីគោរពរាប់អានបើលោកប្រិយាហាក់បីដូចជាមិនអស់ចិត្តជាមួយនឹងអតីតស្វាមីរបស់ខ្លួននោះទេពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរបើដែលធ្វើឲ្យមហាជនមានការផ្ញើផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះជីវិតឯកជនរបស់តារាស្រីរូបនេះទោះបីជាយ៉ាងណាក៏ដោយនៅពេលថ្មីៗអតីតប្តីរបស់នាងគឺមិនទាន់មានការបើយកប្រពន្ធថ្មីឬបើមិនទាន់មានបើបង្ហាញអំពីរូបស្នេហាថ្មីនោះទេ ខុសពីរីយ៉ារីយ៉ាបានបង្ហាញបរិសង្ហាដែលជាបាក់អនាគតស្វាមីរបស់ខ្លួនដែលនៅពេលថ្មីថ្មីបង្ហាប់ត្រឹមបរោតែប៉ុណ្ណោះបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ នាងបាទថែមទាំងមានឈ្មោះបោះសម្លេងនៅក្នុងសង្គមបាទសិល្បៈបាទក៏ដូចជាតាមរយៈការជួយមនុស្សក្រីក្រនិងធ្វើសប្បុរសធម៌ផ្សេងៗនៅពេលកន្លងមកផងដែរយ៉ាងណាមិញបាទយើងរំលឹកបាទផងដែរថានៅពេលប្រមាណខែកន្លងទៅនេះបងប្អូនច្បាស់ជាបានជ្រាបរួចទៅហើយបាទ មែនទេរឿងអ្នកនាងលើប្រិយានិងអតីតប្តីរបស់នាងក្រោយពេលដែលលែងលះគ្នារួចហើយបាទថានាងនឹងបាទទាំងពីរនឹងឆ្លោះគ្នាបាល់ Facebook នៅក្នុងនោះផងដែរលើប្រិយាបានបកអក្រាតអតិចរិតប្តីរបស់ខ្លួនបាទជាជនបោកប្រាស់និងបានលួចលុយបាទរបស់នាងអស់ច្រើនម៉ឺនដុល្លារផងដែរនោះ ពេលនេះនាងបានទៀមទីឲ្យអតីតប្តីរបស់នាងបាននឹងក្រុមគ្រួសារយកលុយទាំងអស់នោះមកឲ្យខ្លួនវិញព្រោះលុយនោះជាកម្លាំងញើសឈាមរបស់នាងបាទដែលខំបាទរកស៊ីតែម្នាក់ឯងទាំងពូធំហើយលុយដែលយកទៅនោះបាទគឺមានចំនួនច្រើនរហូតទៅដល់រាប់ម៉ឺនដុល្លារឯណោះមកទល់នឹងពេលនេះបាននៅតែបាទស្ដាយលុយដែលបានបាត់បង់ដដែល ដោយឡែកក្រោយពីបាទរឿងនេះបានស្ងប់ស្ងាត់នៅក្នុងមួយរយៈពេលធំបាទប៉ុន្តែនៅពេលថ្មីថ្មីនេះលោកប្រិយាននៅតែហួសចិត្តរឿងមួយដែលជារឿងរបស់នាងជាមួយនឹងអតីតប្តីរបស់នាងដដែលគឺរឿងដែលនាងបាននឹងមហាជនហួសចិត្តនោះគឺក្រោយពេលរៀបការជាមួយនឹងគ្នាស្រាប់តែឃើញលុយបាទប្រពន្ធច្រើនពេកស្រាប់តែអតីតប្តីរបស់នាងមានគំនិតមួយថាមិនបាច់យកលុយទៅដាក់នៅក្នុងបាទធនាគារទេគឺប្រាប់ឲ្យលោកប្រិយានឹងទិញធុងទឹកកអោយបានច្រើនម
ព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា